បងប្អូនចិញ្ចឹមទាកាប៉ាមិនបាច់ចាំមានរោងក៏បានដែរចាប់ផ្ដើមចិញ្ចឹមដំបូងគឺយើងមិនបាច់ចំចំណាយលុយទៅលើរោងក៏បានដែរបងប្អូនអឺដូចបងប្អូនឃើញនេះចឹងនេះនេះជាកន្លែងដែលខ្ញុំចិញ្ចឹមទាកាប៉ាដំបូងបំផុតហើយពេលដែលយើងអឺទាពងទាអីគឺដាក់អញ្ចឹងឯងណាបងប្អូនឃើញអត់តែឥឡូវទាអត់ទាន់មានពងទេណែបើនៅកន្លែងនេះគឺប៉ាក៏នៅតែចិញ្ចឹមចឹងឯងបើទាវាមាន ពងមានអីចឹងទៅគឺដាក់នៅក្នុងនឹងចឹងទៅចឹងអត់មានជាបញ្ហាអីទេបងប្អូនយើងមិនបាច់ចាំឯណាមានរោងមានអីបានអាចធ្វើបានទេយើងមានលទ្ធភាពប៉ុណ្ណាយើងធ្វើប៉ុណ្ណឹងតងាននៅខាងក្រៅវាស្រែកយំទេបងប្អូនប្រហែលជារំខានប៉ុន្តែគាត់ថាបើយើងចិញ្ចឹមដោយមិនមានរោងវាអាចនឹងជួបបញ្ហាច្រើនបងប្អូនវាអាចនឹងទី1បើសិនជាខែប្រសាវាអាចនឹង ឆាប់ផ្ដាសាយងាយនឹងមន់ទារបស់យើងផ្ដាសាយដូចបងប្អូនឃើញអញ្ចឹងក៏ធ្លាក់ភ្លៀងមួយមេពីរមេមានចាប់ដើមហើមភ្នែកនឹងមិនឲ្យវាផ្ដាសាយវាផ្ដាសាយតិចតួចអញ្ចឹងអត់អីទេដាក់អឺស្លឹកគ្រៃដាក់អីឲ្យវាផឹកឲ្យវាអីទៅគឺវាលែងជាបញ្ហានេះអាមួយនេះផ្ដាសាយបងប្អូនឃើញភ្នែកវាឡើងក្រហមចាអញ្ចឹងអញ្ចឹងមិនអីទេហើយនៅកន្លែងនេះគឺអត់មានឈ្មោលបាទេឥឡូវទៅបន្ទុកនោះអាចបានោះមួយអានោះមួយទុក អានឹងធ្វើបាទៅមុខហើយនឹងគាត់យកអាទាខ្ញុំខ្លះមកនោះមេនោះជាងកន្លែងនេះអត់អត់មានរោងអត់មានអីទេមានតែដើមឈើខ្លះវាជ្រោកមកលុបទៅកាលពីមុនក៏ចិញ្ចឹមចឹងដែរបងប្អូនចិញ្ចឹមបានរាប់រយយើងមិនបាច់ចាំធ្វើរោងធ្វើអីក៏បានដែរប៉ុន្តែបើទាកូនទាអីយ៉ាងណាយើងត្រូវអឺក្របបិទបាំងឬក៏ធ្វើម៉េចកុំឲ្យវានេះជឿណាបងប្អូន ធ្វើម៉េចកុំឲ្យវាតទឹកវាអីសើមស្កេកស្កក់តែប៉ុណ្្នឹងទៅបានហើយធ្វើពេលដែលយើងចំដបងយើងអាចគ្រាន់តែមានធាំងដូងមានអីចឹងយើងគ្របពីលើយើងអីចឹងទៅមិនបាច់ចាំទៅធ្វើរោងធ្វើអីក៏ទៅបានដែរបងប្អូនតែត្រូវមានដើមឈើជាម្លប់ជាអីផងមិនកដាលហាលថ្ងៃចេះយើងដាក់ចំកើតអត់គេអត់កើតទេត្រូវតែនេះដែរឧទាហរណ៍ដូចបើសិនជាយើងដាក់ទឹកដាក់អីបងប្អូនដាក់ទឹកអញ្ចឹង បើសិនជាយើងអត់មានម្លប់ឈើម្លប់អីទេពេលថ្ងៃឡើងគឺក្តៅហែងទាទៅជាមួយទឹកដូចស្រស់ទឹកក្តៅយើងអញ្ចឹងជ្រុះរោមអស់ជ្រុះរោមពេញហ្នឹងពួកម៉ាខ្ញុំធ្លាប់ចិញ្ចឹមទៅវាអញ្ចឹងពេលដែលជ្រុះរោមជ្រុះអីចឹងវាពិបាកបងប្អូនអញ្ចឹងយើងមានតែដាក់ចិញ្ចឹមដែលមិនបាច់ចាំធ្វើរោងប៉ុន្តែយើងមានអឺដើមឈើមានអីជាម្លប់បែបនេះកាលពីមុនខ្ញុំក៏មិនមានអីជាម្លប់អីបែបនេះដែរ តែឥឡូវដើមឈើអស់ហ្នឹងវាវាធំហើយអឺគិតទៅវា6 7ឆ្នាំបងប្អូនបើចាប់ដើមចិញ្ចឹមនៅកន្លែងនេះដំបូងគឺប្រហែលចូលជិត10ឆ្នាំហ្នឹងនេះគាត់ថាដើមឈើអស់នេះវា6 7ឆ្នាំក្រោយដែលមានដាំមានដុះដូចដើមដូងអីវាឡើងផ្លែហើយបងប្អូនហើយបញ្ហាមួយទៀតពេលដែលយើងអត់ធ្វើរោងអើយើងនឹងឲ្យយើងអត់ធ្វើរោងអត់អីចឹងវាពិបាកមួយទៀតគឺពិបាកត្រង់គ្រប់គ្រងឆ្កែបងប្អូន ដូចកន្លែងនេះខ្ញុំពាត់ស្បៃស្បៃនេះពាត់យូរ10ឆ្នាំជាងនេះតាំងពី2015 10ឆ្នាំបងប្អូន10ឆ្នាំហើយតាំងពី2015មកស្បៃហ្នឹងបងប្អូនស្បៃពណ៌ខ្មៅនេះអញ្ចឹងបើអត់ពាត់ស្បៃទេគឺចប់ហើយបងប្អូនអឺឆ្កែចូលមកបើថាឆ្កែផងមិនខំម្ដងមួយទេខំម្ដងសិតតែ4 5 4 10តែវាបានចូលហើយគឺងាប់ច្រើនហើយអញ្ចឹងមានពាត់ស្បៃពាត់អីបើយើងអត់ពាត់ទេ ពិបាកហើយបញ្ហាមួយទៀតហ្នឹងគឺដូចខ្ញុំថាមិញជាងពេលដែលភ្លៀងពេលដែលផ្គរវាពិបាកត្រង់ថាកូនទាតូចតូចវាអត់សូវធន់ទេជាមួយអាទឹកឯនេះជាងវាទៅទឹកសកេសកក់អីចឹងទៅតែបើយើងអឺមានម្លប់មានអីអញ្ចេះរៀងគ្រាន់យ៉ាងណាក៏គ្រាន់ដែរតែបើយើងមានលទ្ធភាពខ្ញុំនៅតែលើកចិត្តឲ្យបងប្អូនធ្វើរោងអញ្ចឹងប៉ុន្តែគាត់ថាដំបងដំបងយើងចាប់ដើមចិញ្ចឹមមិនបាច់ចាំមានរោងមានអីក៏បានដែរបងប្អូនចិញ្ចឹមតិចតួចដូចខ្ញុំថាអញ្ចឹង គ្រាន់តែថាកន្លែងពងកន្លែងអីដាក់វាស្រួលអញ្ចឹងមកឲ្យវាមានកន្លែងពងកន្លែងអីកុំឲ្យវាត្រូវទឹកហើយទាកប៉ាពងរបស់វារៀងធន់ជាងអឺពងមាន់បងប្អូនត្រូវទឹកម៉ាក់មុំសើមអីបន្តិចបន្តួចអីមិនអីទេមិនជាបញ្ហាទេរបៀបសើមតិចតិចណាកុំឲ្យតែត្រាំទឹកមួយយប់ពីរយប់អីអាហ្នឹងអត់កើតទេអាហ្នឹងក្លើទៅជាពងត្រាំហើយខ្ញុំវីដេអូនឹងប៉ុណ្្នឹងបងប្អូនគុណច្រើនជម្រាបជួបគ្នាវីដេអូក្រោយ។